ប្រសង
តែងតែសូត្រនៅព្រះធម៌ធម៌នោះមានច្រើនយល់មកធម៌ដែលលឺជាងគេព្រះធម៌អីយល់ឮជាងគេអ្នកមកមុនបងចាប់បានហ្នឹងបារាបាក់សូត្របារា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 សូត្រ3ម៉ោង3ភ្លឺមានតែ3ភ្លឺបារាខំសូត្រគឺប្រសាងនឹងញាតិញោមដែលបានអញ្ជើញទៅសម្រាប់នៅវត្តក្តីមិនសម្រាប់នៅវត្តក្តីគឺតែងតែឮធម៌បារាពវៈសូត្រគឺប្រសងសូត្រនៅវត្តដើម្បីរំលឹកនៅសេចក្តីសុខនិងសេចក្តីអន្តរាយសេចក្តីចម្រើននិងសេចក្តីអន្តរាយធ្វើម៉េចដើម្បីចម្រើនធ្វើម៉េចដើម្បីអន្តរាយធ្វើម៉េចដើម្បីសុខធ្វើម៉េចដើម្បីទុក្ខណាយោណាបរាភវៈសូត្រនឹងប្រាប់យើងអំពីធម៌សុខធម៌ទុក្ខធម៌វិនាសធម៌ចម្រើនឲ្យញោមចាំកន្លែងណាខ្លះដែរកន្លែងណាដែលឲ្យវិនាសកន្លែងណាឲ្យចម្រើនញោមកន្លែងពុទ្ធស្រីបាញ់ស្រីស្រាពៀលាជុំពៀលហ្នឹងឯងញោមណាបាទបាយមក4នាំឲ្យវិនាសឥឡូវចង់លើកយកបារាមួយបាត់ដើម្បីបញ្ញាស្មារតីញាតិញោមឲ្យយល់ខ្លះខ្លះថាធម៌បារាហ្នឹងមានន័យយ៉ាងម៉េចណាញោមហ៎ហើយធម៌បារាហ្នឹងកើតចេញពីណាមកញោមធម៌បារាហ្នឹងគឺកើតចេញពីទេវតាមកសាក់សួរព្រះសម្មាសម្ពុទ្ធណាញោមហ៎អរទេវតាគឺជាអ្នកថែរក្សាលោកជាអ្នកថែរក្សានៅសាតនិកល្អយើងធ្វើល្អទេវតាថែរក្សាយើងធ្វើមិនល្អទេវតាមិនថែរក្សាទេញោមណាបើអញ្ចឹងទេវតានេះស្ងល់ហើយស្ងល់ដល់ទៅសួរវិណាញោមស្ងល់ធ្វើម៉េចដើម្បីបានចម្រើនធ្វើម៉េចឲ្យទៅជាអន្តរាយមិនដឹងសួរវិណាវិភាសានិយាយទេវតាគ្នាឯងក៏មិនដឹងណាយោមអញ្ចឹងមានតែសួរព្រះសម្មាសម្ពុទ្ធកាលនោះគឺព្រះសម្មាសម្ពុទ្ធទ្រង់ក៏មាននៅឡើយញោមហ៎អញ្ចឹងបារាហ្នឹងកើតចេញពីទេវតាសួរចំពោះព្រះសម្មាសម្ពុទ្ធកាលនោះញោមហ៎អញ្ចឹងបារាបទទី1ទេវតាសួរថាសុវិជាណូខវៀងហោតេសុវិជាណូបារាពវោធម្មកាមោខវៀងហោតេធម្មតេសីបារាពវោនេះយំបងទេវតានឹងសួរព្រះសម្មាសម្ពុទ្ធហើយព្រះសម្មាសម្ពុទ្ធនឹងឆ្លើយចំពោះទេវតានឹងថាអ្នកដែលចម្រើនគេក៏អាចឃើញងាយអ្នកដែលអន្តរាយគេក៏អាចស្គាល់ពិតអ្នកប្រាថ្នាធម៌ល្អល្អក្នុងចិត្តហើយខំប្រព្រឹត្តកាន់តែចម្រើនហើយយល់មកបងអ្នកដែលទ្រុះធម៌ស្អប់ធម៌អកើនមិនកាន់ចម្រើនវិនាសទៅមុខសេចក្តីហ្នឹងមានន័យថាម៉េចយល់មើលសរុបសេចក្តីមើល
មានន័យថាម៉េចដែលយើងយល់ខ្លួនឯងព្រះសម្មាសម្ពុទ្ធចង់មានពុទ្ធិកាថាម៉េចមានសេចក្តី2យ៉ាងសំខាន់ណាញោមទី1គឺចម្រើនទី2គឺអន្តរាយហើយអ្នកចម្រើននឹងយ៉ាងម៉េចចម្រើននឹងគឺអ្នកដែលគេឃើញងាយអ្នកដែលគេឃើញប៉ិតហើយអ្នកដែលប្រាថ្នាធម៌អ្នកដែលស្រឡាញ់ធម៌ល្អល្អនៅក្នុងចិត្តណាញោមស្រឡាញ់ធម៌ប្រតិបត្តិធម៌ល្អល្អនៅក្នុងចិត្តនៅក្នុងចិត្តរបស់ញោមនឹងស្រឡាញ់ធម៌ប្រតិបត្តិធម៌ប្រព្រឹត្តធម៌អប់រំកាយវិជ្ជាចិត្តរបស់ញោមនឹងទៅតាមផ្លូវធម៌អ្នកនឹងអ្នកដែលចម្រើនគេអាចឃើញងាយគេអាចឃើញច្បាស់គេអាចឃើញប៉ិនណាញោមនៃព្រះសម្មាសម្ពុទ្ធលោកមានពុទ្ធិកាអញ្ចឹងណាញោមអញ្ចឹងធម៌នឹងស្អីញោមធម៌នឹងគឺស្អីស្រឡាញ់ធម៌ប្រតិបត្តិធម៌ធ្វើតាមធម៌ទៅបានចម្រើនបានសុខធម៌នឹងគឺស្អីទៅធម៌ធ្វើល្អសេចក្តីសុខណាធម៌ជាភាសាបាលីភាសាសំស្ក្រឹតណាញោមភាសាបាលីហៅថាធម្មៈហើយភាសាសំស្ក្រឹតហៅថាធម៌ណាញោមធរៈគឺមកអំពីពាក្យថាធរៈនឹងប្រែត្រត្រួងញោមត្រត្រួងមានន័យថាម៉េចយើងត្រអ្វីមួយឲ្យវិនៅញោមដូចជាតសត្រផ្ទះដូចជារត់ត្រផ្ទះដូចជាដៃអណៃត្រក្បឿងបើកដោបឯជាដើមត្រអញ្ចឹងត្រឲ្យវិនៅណាញោមនឹងត្រអញ្ចឹងញោមញាតញោមត្រចានយកដៃដាក់ពីក្រោមចានអាចារ្យនឹងវិនៅនឹងដៃញោមនឹងហៅត្រយកត្រួងត្រួងមានន័យថាឲ្យវិនៅណាញោមត្រួងឲ្យវិនៅឲ្យរបស់នឹងវិនៅឲ្យវិថាថេឲ្យវិនៅដោយអ្វីដែលយើងចង់បានហៅត្រួងអញ្ចឹងត្រទៅមានត្រួងណាញោមត្រត្រួងត្រអ្វីមួយឲ្យវិនៅចឹងបល័យហៅថាតរៈគឺសភាវៈត្រត្រួងត្រត្រួងស្អីញោមត្រត្រួងស្អីបានត្រត្រួងខ្លួនយើងហ្នឹងហើយផត្រត្រួងខ្លួនយើងមិនត្រត្រួងពីណាញោមផហ្នឹងគឺសំដៅយកអ្វីដែលត្រត្រួងខ្លួនយើងឲ្យវិនៅឲ្យវិនៅគង់វង្សមានអាយុវែងបានសុខសប្បាយសុខចម្រើនណាញោមអ្នកណាមិនធ្វើតាមផលនឹងអន្ត